មែនតើជីវិតយើងឃើញគេជួបទុក្ខកុំសើចយំហើយឃើញគេសុកសានស្រុកស្ដំហ្នឹងក៏កុំទៅឈ្នានីសអីមនុស្សយើងជួបសុខជួបទុក្ខជារឿងធម្មតាទេនៃដំណើរជីវិតយើងនោះធៀបពិតទៅគ្មានអ្នកណាចង់ជួបបញ្ហាទេគ្មានអ្នកណាចង់ជួបវិបត្តិទេសារជាតិជាមនុស្សអ្នកណាក៏មានអារម្មណ៍ថាភ័យអ្នកណាក៏មានអារម្មណ៍ថាខ្លាចអ្នកណាក៏មានអារម្មណ៍ថារន្ធត់ដូចតែគ្នានឹងគ្មានអ្នកណាចង់ជួបបញ្ហាទេអញ្ចឹងនៅពេលដែលគេមានបញ្ហាកុំទៅសើចកុំទៅយំនឹងជីវិតគេយើងមិនមែនជាទេវតាទេមនុស្សលោកដូចតែគ្នានឹងថ្ងៃណាមួយអាចនឹងយើងជួបទុក្ខនឹងក៏ថាបានដែរអ្នកខ្លះឃើញគេជួបទុក្ខឃើញគេជួបបញ្ហាឃើញជីវិតគេនឹងធ្លាក់ចុះមានវិបត្តិអីទីងទួចនឹងឆ្លៀតទៅសើចយំជីវិតគេហើយអ្នកខ្លះឆ្លៀតទាំងកេងចំណេញទៅលើអាទុក្ខទៅលើអាវិបត្តិនឹងរបស់អ្នកដទៃដូចជាសបាយអនឹងទុក្ខរបស់អ្នកដទៃនឹងមែនតើឃើញគេជួបទុក្ខឃើញគេកំពុងតែធ្លាក់ចុះឃើញគេកំពុងតែមានវិបត្តិកុំសើចកុំយំហើយក៏កុំយកអាវិបត្តិរបស់គេនឹងមកធ្វើជាការលេងសើចរបស់យើងត្រូវចាំថាយើងរស់នៅក្នុងបរិយាកាសតែមួយទេ ថ្ងៃនេះយើងជន់គេថ្ងៃក្រោយគេគង់នឹងជន់យើងវិញទេហើយបើយើងបដោះយើងគ្រប់គ្រងអាគំនិតបំផ្លាញគំនិតបំពេញគំនិតជន់ឈ្លីអ្នកដតីនៅពេលដែលគេជួបទុក្ខហ្នឹងណាអ្នកត្រូវចាំថានៅពេលដែលដល់វេនយើងម្ដងទើបយើងដឹងថាកំបិតវាចិត្តដងឯងនៅលើលោកនេះគ្មានអ្នកណាចង់ជួបវិបត្តិទេហើយថាមិនត្រូវថ្ងៃណាមួយវាអាចឈានទៅដល់វេនយើងនឹងក៏ថាបានដែរកុំសើចចំអកគេឲ្យសោះនៅពេលដែលគេជួបទុក្ខនៅពេលដែលគេជួបបញ្ហាវាបង្ហាញថាយើងជាមនុស្សគ្មានតម្លៃទេរឿងខ្លះណាស់តែមិនទាន់ដល់វេនយើងយើងអត់ស្គាល់រសជាតិនៃអាការប្រមាថមើលងាយនឹងទេមិនទាន់ដល់វេនយើងយើងអត់ទាន់ស្គាល់រសជាតិនៃជីវិតដុនដាបនឹងយ៉ាងម៉េចទេទាល់តែថ្មធ្លាក់ចំក្បាលជង្គង់ខ្លួនឯងទើបដឹងថាវាឈឺប៉ុណ្ណានៅពេលនោះទើបយើងដឹងថាអាពាក្យសើចចំអកហ្នឹងណាវាឈឺជាងយកកបិតមកចាក់ទៅទៀតបញ្ឈប់វប្បធម៌សើចយំវប្បធម៌កេងចំណេញទៅលើវិបត្តិអ្នកដទៃវាគ្មានស្អីអស្ចារ្យសម្រាប់ជីវិតរបស់យើងទេ។